Tawai, tawai, tawai. Ti bình chấp, thằng tập 2 nè, ai cốt nè. Phụ bố nà kê mau, kê mau đây. Ê, dương dậy tới bờ lơ tê. Dương bờ lơ thay dương bờ bố lơ nè. Tâm bất một quả tê nè, chong mau nè, rừng bộ rừng ấy nè, lúc ơi. Khai nét có khai pliêng hay thật chạy thiệt. Vì khi mình ở nam mà nè, đài mình chong đài lên free đây. Hay tự đài lên rồi nè. Ôi, sợ free thiệt. Ê, chúng ta ai cái chênh lôi ấy khá đá bảo anh. ចាបងប្អូនយើងដោយសារអីដោយសារខ្ញុំឥឡូវពីអ្នកប្តីប្រពន្ធខ្ញុំហ្នឹងតាយាយខ្ញុំហ្នឹងកំពុងតែធ្វើដំណើរទៅខាត់កម្ពូតហើយអ្នកទាំងអស់គ្នាអើយហើយនៅតាមផ្លូវភ្លៀងបងប្អូននៅតាមផ្លូវភ្លៀងនេះផ្លូវជាលេខ3បងប្អូនភ្លៀងហ្មងហ្នឹងនិយាយទៅណាហើយខ្ញុំនៅម្ពឹងអត់មានឃើញភ្លៀងសោះហើយឡើងក្តៅឃើញតែភ្លៀងអើឃើញតែកោលាន់យំមិនកោលាន់ដល់កអ៊ូភ្លេចប្រាប់អំឡែតបងតែអំឡែតតិចឲ្យវាសាកអាវតិចនេះហាកៅអូនណាអូតកៅទេបងប្អូនកាលមុនក្លីបអូស្ទិនណាបងប្អូនអើយសិតអីណាម៉ាស៊ីនអីហាលអីចឹងឥឡូវអត់ទេភ្លើងសាហាវហួសចាត្រូវរីថាបន្តិចបងប្អូនណាឥឡូវខ្ញុំធ្វើដំណើរទៅកពតស្អែកព្រឹកខ្ញុំជ្រៀងហ៎ដល់អញ្ចឹងតើឥឡូវហ្នឹងត្រូវទៅគេងនៅខេត្តកំពតមួយយប់ដើម្បីស្អែកធ្វើកម្មវិធីធម្មតាអូខេត្តកំពតកំពូលដួងចិត្តពូមារ៉ាំចុកកាពះនេះចិត្តខ្ញុំស្មោះពិតនឹងខេតសៀមរាបអាយមិនទេសៀមមួយបងប្អូនអរគ្នាណាគេណាផ្លូវជាលេខ3ក្លាចាំថ្ងៃនេះមូឈីខ្ញុំចង់និយាយពីប្រម៉ូសិនមូឈីអត់ទាន់មានទេអ្នកបងប្អូនអ្នកខ្លះគាត់ចង់សួរខ្ញុំមានប្រម៉ូសិននៅអត់ទាន់មានទេចាដោយសារមូឈីមិនងាយមានប្រម៉ូសិនណាបងប្អូនចាដោយសារតែថាមូឈីរបស់ខ្ញុំហ្នឹងទី1គឺតោះថ្ងៃបុណ្យថ្ងៃទានបានប្រម៉ូសិនទី2ខ្ញុំចិត្តធ្វើកម្មវិធីសម្ពោធហាងហើយអញ្ចឹងពេលដែលខ្ញុំសម្ពោធហាងខ្ញុំមានកម្មវិធីពិសេសសម្រាប់បងប្អូនយើងហើយថ្ងៃមុនដែលខ្ញុំជ្រើសរើសមនុស្ស50នាក់ហ្នឹងណាឥឡូវនៅសល់តែ3នាក់ទៀតទេគឺអស់ហើយព្រោះអីមានទាំងអ្នកប៉ោះខាងមាសមានទាំងអីអូច្រើនណាស់និយាយទៅតោះខ្ញុំបើកលក់កុសមេតិចនេះបានខ្ញុំដឹងថាអូអ្នកដែលជាប់មុខគឺមានច្រើនហ្មងអ្នកដែលមានបញ្ហាមុខចាអ្នកដែលមានបញ្ហាមុខមុនជួមកទួលមន់ហ្នឹងគឺថាមានច្រើនមែនតើចាដោយសារស្រុកយើងហ្នឹងគឺក្តៅហើយសើមក្តៅហើយមានញើសបែកមកអញ្ចឹងទៅណាមួយទៀតរបៀបថាទឹកអីរួចការញ៉ាំរបស់យើងអញ្ចឹងវាមិនសូវស្អាតដែរអញ្ចឹងណាដល់អញ្ចឹងទៅវាតាមតំបន់តាមពេលវេលាហើយមុខពួកយើងសើមុខអំបិលប្រហុកដល់ពេលអត់អំបិលប្រហុកអត់បានទេបងជួយហៃអ៊ុនទីមើលញ៉ាំតិចនៅកំពតអត់ភ្លៀងទេចាយអ៊ុយឡយម៉ែបងនៅតាមផ្លូវភ្លៀងអណៃមើលហេឡូខាត់សេងហ៊ីអ៊ុយខាត់សេងហ៊ីទៀតបកើតក្រមតកូលខាត់ម្ដងមើលចាក្រមដាក់ក្រមតកូលខាត់ក្រមតកូលខាត់ហ្នឹងអីគេនាមតកូលខាត់ហ៎ឥឡូវនេះអ្នកដែលជាប់មុខមិនសូវមានច្រើនទេមកចឹងគេចាំមានអ្នកជាប់ភ្នែកហៅប្តីវាយហៅអង្គអីហៅគេចាំមកឃើញក្នុង Facebook ច្រើនហ្នឹងអីហ្នឹងមើលបាំងខ្ចក់ក្រោយមើលឃើញដោយសារតាមតំបៅក្រពាំងច្រើនឆ្នាំមកហើយមិនគួរណាឡើយផឹកស៊ីអត់គិតបងប្រាប់ឲ្យខ្ញុំជាមួយគាត់បងថាសុខគីមអូខេគាត់ចាំជំរិតផឹកស៊ីអត់កាត់ស្រស់ស្អាតនឹងកៅស្រាអូអត់មានកៅស្រាគេផឹកតែទឹកផង
ហឡូពិសីទៅកពតអត់ទេទៅកពតស្អែកព្រឹកបានមកអស់ស្អែកល្ងាចបានមកដល់ផ្ទះវិញអូនពិសីណាពិសីសុខបានទៅហាត់ប្រាណទេពិសីណែមិនចង់ហាត់ទេតែធ្វើម៉េចឯការងារវិញអញ្ចឹងអូបងទៅកពតទៀតហើយពិសីតែលើកនេះទៅតែពីអ្នកតាយាយអូនអើយបងយូរលោកណាមកហើយបងអូនធ្លាប់ទៅជាមួយបងម្ដងដូចជាឆ្នាំ2007 2008សុខភាពសបាយអត់បងកាលមកលេងប៉ៃលិនអូហេឡូអ្នកប៉ៃលិនបងសុខសบายណាពៅបងសុខសบายណាពៅមានអរគុណច្រើនចង់ទៅឆ្នាំហ្នឹងមិនថា2007 2008យូរណាយូរមែនតើតែបងតែបានចាប់ដើមល្បីល្បាញអាបាត់ស្អីគេតាមមើលតាមហ៎ជំរាបសួរចាអាលីអាប៊ីបាអាប៊ីប៊ីអាប៊ីបាហ្នឹងហើយជំរាបសួរអូនសុខសบายពៅតាអ្នកកពតជួយសៀមមួយមកជួយសៀមមួយមកអ្នកទាំងអស់គ្នាចាដោយសារឥឡូវខ្ញុំទៅកពតហើយហើយខ្ញុំចង់និយាយពីផលិតផលមួយឈីខ្ញុំមកបងប្អូនយើងចាដោយសារផលិតផលមួយឈីខ្ញុំពេលខ្លះខ្ញុំដូចថាខ្ញុំកាត់ឲ្យបងប្អូនមើលអញ្ចឹងតែពេលខ្លះខ្ញុំអត់កាត់ឲ្យបងប្អូនមើលនាំឲ្យរំខានចិត្តអញ្ចឹងហើយណាមួយទៀតពេលយើងឡាយអញ្ចឹងពេលយើងឡាយពីផលិតផលបងប្អូនចុចតែមើលទៅហើយអញ្ចឹងបានពេលខ្លះអ្នកខ្លះតែអូយអត់ឃើញហើយផ្សាយពីផលិតផលហើយអញ្ចឹងតាមពិតខ្ញុំផ្សាយតែខ្ញុំអត់ហ៊ានកាន់ផ្ទាល់ច្រើនទេដោយសារវីដេអូខ្លះបងប្អូនដឹងហើយឥឡូវហ្នឹងគឺថាឲ្យតែយើងផ្សព្វផ្សាយពីពាណិជ្ជកម្មគឺភាគច្រើនគេអត់សូវរញយើងហើយចង់និយាយថាពីយូរយើងវាអត់មានណាចាទៅមែនណារឿងខ្លះតើទៅកពតបានដោះស្រាយចេញភក្តីឥឡូវតាពិសិដ្ឋទៅលោអូនជំរាបសួរបើសวัสดิភាពលោអូនកូនកំណល់យើងមែនកូនណល់កូនណល់អើកូនណល់កូនណល់ឲ្យកូនវានឹងចៅណល់យើងឯងក៏មិនក៏ក្មួយណល់អូយអត់ទេនិយាយមែនដល់អាឆែនណាអានឹងស្លូតបងឲ្យលឺវាយំសោះនិយាយមែនវាដែរឲ្យតែអនាគតអូនមកវាមិនទាន់ចេះដើរមែនទេចង់និយាយថាវាស្លូតវាអត់ចេះយំអត់ចេះរំខានចិត្តយើងណាអើវាយំក៏វាយំទៅវាដែរវាមិនបានទៅរំខានអ្នកណាអត់ទេម៉ែវាដែរថាយំផងយាយមែនអើមែនហ្នឹងបងឯងគឺយ៉ាងរហូតកាលខ្ញុំវិញក៏ខានជួបបងយូរដែរធ្លាប់កាលឆ្នាំ2010បានតែប្រហែលដងកក់តាមមុនខ្ញុំនៅរួមអូអូនឯងអ្នករួមហីអូអូខេហ្នឹងហើយអូនឯងអ្នករួមហ្នឹងហើយបើដោយសារតបងហ្នឹងអ្នកសិល្បៈវាយូរឆ្នាំដែរឥឡូវហ្នឹងចង់ធុញឥឡូវនឹងចង់ធុញនិយាយមែនពេលខ្លះមានអារម្មណ៍ថាធុញទ្រាន់តាប៉ុន្តែដល់ពេលធុញទៅវាមុខរបរយើងតែប៉ុណ្ណឹងដល់ពេលយើងធុញវាអត់កើតតែចេះតែមានគេជួលរហូតណាអូអូនឯងមានកូន4ហើយចាំថាលោកផ្កាអូអូអូខេជួបនៅចកាជួបការខ្នៅអូអូខេហៅឡូសុកផលីអីណែតអឡូចាគឹមទៅកំពតមែនចាបងទៅកំពតដូចឃើញបងគឹមនៅក្នុងឡាយយោបងនៅក្នុងឡាយហ្នឹងណាឥឡូវបងទៅកំពតទៅនេះទៅអ្នកតាយាយអូនអត់មានគ្នាច្រើនដូចលឹកមុននេះលឹកមុនមិនគ្នាច្រើនទៅរហូតដែរហ្នឹងមិនសំខាន់ជាតាគេសោះមែនមកពាក់មួកមើលទៅប៉ះដូចសម្រស់តើមកបានឡើយនៅក្មេងដែរមិនបានកាយតាគេអត់ទេបងឯងត្រូវមានចៅមានអីចឹងហើយយើងចាស់ទុំនៅក្នុងភូមិបងឯងហ្នឹងអត់មានចៅហើយចូលចៅម៉ានហើយបែរម៉ានអ្នកហើយចៅមើលចៅមើលកូនបើកូនលីនដាហ្នឹង2ចៅយើងហ្នឹង2កូនកធាអីមកហើយយើងចៅតាយាយមកកូនខ្សំថ្ងៃមុនចៅខ្សំទេរ៎អូយតានិយាយទៅកើតជាតានិយាយគេហ្មងឥឡូវគ
ឺមានចៅច្រើនមែនតើចៅហើយចិត្ត10នាក់ឯងចៅមិនសមណាចៅមានតាសង្ហារហ្នឹងសោះអូយគេតិចចៅក្អួតតិចចៅពើដល់កូនចាតាគាត់ជួយលក់មួយឈីប៉ុណ្ណឹងយាយក៏សប្បាយចិត្តហើយយល់ហាត់អូយស្អាតដល់ហើយហៀអូយស្អាតដល់ចាស់មែនតាបងគីមនៅក្នុងអាឡូបងប្អូនយើងចាអត់អីអូនអត់តន់ធ្វើខ្លួនផងណាផេកក្តីបើធ្វើខ្លួនទៀតបាក់និយាយហីអើយនិយាយដើមមីដើមពោហើយដើមពោមកហើយចាមកហើយដើមពោកាលឡាញកាលអីនេះនិយាយទៅចំទៅតែ2នាក់អាចទៅម៉ាននាក់បើប្រពន្ធមានតែ1ហ្នឹងអូហូអូយសារប្រពន្ធមាន1ទៀតតែស្រីមានច្រើនមែនក៏អីប្រពន្ធមាន1បងប្រពន្ធមានពាក្យបានតែ3នាក់អូចាំធ្វើម៉េចបានប្រពន្ធ2អូអានឹងបាក់ធ្វើហ៎មកយ៉ាងនេះរឿងនឹងប្រស្នាបាក់ដោះណាទៅសួរណាគេសួរពេលណាបងអូនធေါ်ដែរបងអូនតើឲ្យពួកមីដាយញ៉ាំនឹងសោតធေါ်ឲ្យស្ដាប់ទៅបើចេះអត់ចេះទេសួរបងអូនធေါ်ចាំបងធေါ်ជាសោតធေါ်ទីម៉ែតាបងណាគេហ្នឹងបងអូនធေါ်បងកាលនៅថតអូអានោះចុះណែនបងអូនធေါ်បងអូនធေါ်បងនៅអីគេនៅអានៅឯគេនៅចន្ទ្រៃបងអូនធေါ်បងនៅកស្វាយរៀងបងអូនធေါ်បងនៅនេះនៅនោះបងអូនធေါ်រហូតតើឲ្យពួកមីដាយញ៉ាំនឹងសោតធေါ်ស្ដាប់ទៅបើចេះសោតណាបងអ្នកសោតហ្នឹងបាយសោតមើលចាសោតពីអីសោតធေါ်ឲ្យប្រពន្ធកោអស្លោតមើលចាអូបាក់សោតហើយមកយ៉ាងហ្នឹងបើប្រពន្ធមេធေါ်ហើយហ្នឹងអូយបងបាយអូយបងបំបីអ្ហ៎បងបងបំបីបងសុខសប្បាយបងមិនសួរហើយបងឯងនៅទីណាកន្លែងណីហ្នឹងអូខ្ញុំលើកដៃមីបសួរបងខុសចោលចោលទេទុកបាក់ឡាអើយបងបើយ៉ៃបងឯងនៅទីណាកន្លែងណាចាំមើលចាំហៅបងមកមែនតាជួគ្នាម្ដងបងមកយកមួយឈីទៅបងហើយមួយឈីយើងទំចាញ់អាបំពតបងអើយលៀបទៅលៀបទៅមើលបងបំពុយខានជួអាបេសេយូនេះអូយមែនតាបងបំពុយខានជួអាបេសេយូអូយមែនតាអូយបំពុយបងឯងមើលបងអូនបងឯងអូយអើអាយកុំភ្លេចយកកៅអញទៅទុកផងណាគេមិនសាគ្រប់អ្ហ៎ចន្ទ្រៃស្រុកខ្ញុំតើបងចំណាក់គេសំអនហ៊ុនហៅអូយសំអនហ៊ុននៅណាចន្ទ្រៃស្រុកខ្ញុំហ្នឹងហើយខ្ញុំកើតនៅនងហើយពេលបងប្រុសជាគូដណ្ដឹងមកលេងផ្ទះម៉ាក់ចំការខ្នៅនៅសក់ច្រើនឥឡូវអស់សក់អញកូនបងនេះចាំចាំកូនមែនខ្ញុំអត់ចង់ទុកសក់ឯងប៉ុន្តែពេលខ្លះទៅរិទ្ធាភាពដែលយើងទុកសក់អញ្ចឹងទៅវាអត់សូវស៊ីជាមួយរូបរាងណាអូសំដីនោះសំដីមានន័យពីរួងផ្អែមឆ្ងាញ់ណាពួកភៀងអូដូចណែអាប់លៀងហ៎ទៀងលើអូចាក្រោយហ៊ីធ្វើដល់ផាណូអីណៃលោខ្លាញ់ផ្ទះខ្លាញ់ផ្ទះមានស្គាល់ផាណូមានផាណូនៅក្នុងឡានហ្នឹងតែមិនថាកុំភ្លេចបងប្អូនយើងឥឡូវគឺថាមួយឈីមានអាហារបំពន់ដើម្បីជួយឲ្យចាឲ្យផ្ទៃមុខរបស់យើងនឹងភ្លឺចាលេបទៅចូលទៅបាត់ជួមហ្មងជួមអស់កាយជួមអស់ជាតិអស់ជើជួមប្រើអីលែងត្រូវចាគឺចាញ់មកគឺសាហាវហ្មងមុខភ្លឺសចេញពីខាងក្នុងហើយសុខភាពល្អសម្រាប់គេខ្ញុំមិនដឹងទេតែសម្រាប់ខ្ញុំពេលដែលខ្ញុំលេបទៅវាសក់ខ្ញុំលែងជ្រុះចាសក់ខ្ញុំស្បោយជ្រុះហើយដូចតែកំមុនតង់ដៃតង់ដៃចឹងឥឡូវហ្នឹងសក់ខ្ញុំអត់សូវជ្រុះទេបងនិយាយចឹងពេលបងទៀតហើយក៏ផឹកសក់លែងជ្រុះហ่าចុះបងឯងមានផឹកណាបាទផឹកហ្នឹងតាប់អូនហ្នឹងចាំមើលបងផឹកដែរមែនតាបងឯងផឹកទៅគេលោបាត់ដោះសក់ហើយតែហ្នឹងផឹកតិចមកទៅខ្ញុំនៅក៏
ខ្ញុំនៅកខ្ញុំនៅកហកកហកស្អីគេនៅនេះហ្នឹងនៅចន្ទ្រៃហ្នឹងស្អីគេកហកហណានៅកហពីណាមកមាននៅនេះមានសំឡឆៅអើកហមកមកបាក់កហមកយ៉ាងអើកហមកដែរនៅកហមកអូនឯងអានកខអូមែនចាក់សំឡេងចាក់ទឹកមិលិចទេលោកអើយហៀអូយមែនចាសំឡេងចាក់មិលិចចោលໄວទៅតែធ្វើឲ្យចាក់លិចចាក់លិចមានតែម្ជុលយាយមែនបងប្អូនខ្ញុំអូខ្ញុំប្រស្រកគីឡូដល់ពេលយើងតើឥឡូវអស់កម្លាំងទៅអូយប្រស្រកគីឡូទេលោកព្រះឲ្យលោកព្រះចង់ចុះដើរពីនឹងទីកពតអត់តែអូនប្រស្រកមែនណាប្រដែងចាំមើលតើរៀងអូនស្អាតបងខ្ញុំមើលចាំមើលជាង10ឆ្នាំមិនទេមានតែចាំទេចាំជាង10ឆ្នាំទេបាយចាំមើលតើអូនស្រកគីឡូអូនស្អាតហើយចាំទៅណាទេនឹងនឹងនេះចាំមើលនឹងទៅថាមកបសិទ្ធនឹងកពតវិញថាយកចង្រិតឲ្យសិតតពងទុកស្អែកអូយស្អែករបស់ខានស្អែកកលីចាំខានស្អែកចាំមហូបអីក៏សំខាន់មែនវាដឹងតែបងថ្លៃវាចូលចិត្តអាអញ្ចឹងអញ្ចឹងវាទុកឲ្យឯងធម្មតាយល់ទេរងថ្ងៃទាំងអស់គ្នាដឹងថាខ្លួនឯងកំពុងចូលចិត្តសត្វល្អិតហ្នឹងហេចឹងឯងចឹងនឹងឯងសត្វល្អិតហ្នឹងហើយណាកាលាអូនស៊ីកាលាទុកចោលហើយដល់ប្តីមើងងាយអាចប្តីមើងងាយអូនរឿងយើងថតប្តីមើងងាយពីណាគេនោះកែវវ៉ានីតាកែវវ៉ានីតាអើយដល់កើអើយគេថាដល់ប្តីមើងងាយហើយចាអត់មានបានមើលងាយទេឌីលឌីលណាឌីលអូនឌីលអូយឈឺណាស់ឈឺណាស់ឈឺចាប់ឈឺចាប់ប៉ុន្មានលៀនដងយាយមែនតើសាក់ថ្មជីវិតអើយអើអស់ថ្មដល់ចឹងទៅសាក់បន្តិចចែចង់ស្រកគីឡូខ្ញុំមានរបស់ចែអើយអញក៏មានដែរប៉ុន្តែមកពីអញហ្នឹងវាមិនដែរចេះចង់សម្រោះឥឡូវហ្នឹងប្រាប់ហ្នឹងប្រាក់ក្ដីអាអ្នកប្រាប់ហ្នឹងមិនទាន់ស្រកអស់មកហ្នឹងមែនតា Hello អូសលី Helloបងសំឡាញ់បងសុខសប្បាយបងចាសុកម៉ៃលីន Hello បងចាបងនឹកអូសូលីនេះយាយមែនប្តីខ្ញុំគេចង់ទៅដែរតាបងគេចង់ទៅលេងអូសូលីដែរណាព្រោះឯគ្នាដែរបានទៅឯងបើខ្ញុំវិញទៅច្រើនដងហើយមើងងាយអត់មានលឿនងាយឯងឌៀលឌៀលកភឿនថ្ងៃអប្រំសៀអញមួយតែព្រឿនមានហ្នឹងគឺថាគឺទៅម៉ែមិននេះកាត់កៅយាយយឹមចោលកាត់កៅយឹមមួយចោលកុំឲ្យបាក់ពេកទៅណាទៅកពតបាក់ទៅកពតកពតកប់អីអូនអើយនិយាយមែនបងប្អូនយើងខ្ញុំមកធ្លាប់ទៅអូស្ត្រាលីហ្នឹង5ដងទៅបារាំង6ដងទៅបារាំងប្តីបានទៅទៅអាមេរិកប្តីទៅនៅប្រទេសណាប្រហែលចង់ទៅមែនតើទៅបងពេលខ្លះទៅស្រុកកណ្ដាលអត់សល់ចង់ទៅដែរហ្នឹងអូយស្រុកកណ្ដាលនៅណាលោកក្រៅប្រទេសតែអីឡើយអីអីរ៉ៃរ៉ាំអីចាកាលពីខ្ញុំទៅស្រុកបារាំងខ្ញុំនិយាយប្រាប់បងប្អូនមួយដែលសាងកាលហ្នឹងមួយចំនួនហ្នឹងគេល្បីពួកអីណានៅខាងបែកប្រឆំប្រទេសអញ្ចឹងណាដល់ពេលយើងទៅតែពេលនេះគេទៅលេងទីឈរនឹងក្រោយពួកហ្នឹងនឹងក្រោយពួកហ្នឹងពួកហ្នឹងគេចូលទៅក្នុងស្រុកបារាំងដែរចុះពីយន្តហោមកម៉ែដល់ពេលចឹងមានអារម្មណ៍ថាចាអ៊ុយទៅផែតែឯងទៅឈរនោះវិញទៅឈរក្រោយនោះវិញពួកគេច្រឡំពួកហ្នឹងចាប់យកចូលក្នុងនោះឡើយឲ្យពួកហ្នឹងគេឆែកតែយ៉ាងអើយថាភ័យនោះភ័យមុខគេដូចហ៎មុខដូចពួកនោះហ៎ថាដាក់ផាក់លូវឲ្យទៅសាច់បុគោសណ្អូអត់ទេប៉ែអើយចាំខានស្អែកខានស្អែកខ្ញុំទទួលយកទាំងអស់ណាគេយកអីអស់ខ្ញុំយកទាំងអស់ប៉ុន្តែថ្ងៃនេះសុំថ្ងៃនេះហ្នឹងសាយអត់បានទេ
ដាក់អីដាក់មកតែសុំកុំគិតលុយអត់ទេអត់គិតទេអត់គិតទេអឺថ្ងៃណាយកក្មួយទៅដែរចំកភឿនសិតតែចង់ទៅជាមួយអញទៀតឥឡូវអស់រងអីអីហាអស់រងអីអីបានចង់ដើរមួយមីងហ្នឹងអូមីនេះផ្លែឥឡូវចាបងប្អូនមីងមីងក្មួយខ្ញុំនិយាយចឹងឯងកុំបកាយប្រកាន់ឯណាមួយទៀតអឺបងប្អូនខ្ញុំតែអញ្ចឹងបងប្អូនតាវាអត់រងគឺវាចាប់ដាំនឹកខ្ញុំហីចាតាកាលណាមានរោវាចោលយើងអស់ហើយលេងកាលណាតាលេងអូយបងធាមីស៊ីវបងសុខសប្បាយទេបងសម្លាញ់ចិត្តអូយអ្នកនេះអូយអ្នកវ៉ាសតាមស្ទេទេណាបងប្តីញាត់ដល់បានទៅហ្នឹងមែនអត់ណាត់គ្នាដែរហ្នឹងបងបាយមើលទៅគ្រប់គ្រប់ទីបងប្អូនទៅគ្រប់ទីកន្លែងទៅអាមេរិកទៅរត់ណាគាត់ទៅខ្ញុំទៅមានប្រវត្តិសំភារមិនដែលធ្លាក់អូដោយសារអឺថាគេយកច្រឡំថាយើងជាអ្នកនៅតែអឺរ៉ុបចឹងណាអូចឹងទៀតលោកនិយាយមែនបងប្អូនឃើញហើយបងប្អូននេះចាស់ជីកចង្អែបងប្អូនមើលសារនៅអត់មានចង្អែទេបងពូនៅលើបកគេបងរៀងហុយហុយគេហុយហុយហើយបងឯងនឹងស្អីគេពួកក្រុមពួក Harry Potter អីអត់ស្គាល់គ្រោះជោគជ័យដល់សាលុតភ្លើងពួកបោះចា Come again អូនអូយបងសម្លាញ់ខ្ញុំនឹងទៅបងប្អូនតាឥឡូវហ្នឹងកំពុងរៀបចំការងារសិនបងឯណាមួយទៀតខ្ញុំបើសិនជាខ្ញុំទៅខ្ញុំពឹងបងឯងតែមួយគត់ខ្ញុំពឹងបងឯងហើយអត់ទេចេញលើខ្លួនឯងឯងក៏ប៉ុន្តែបងឯងជួយរត់ការទៅរបៀបយើងធ្វើធ្វើការហ្មងបងទៅជ្រៀងណាបងឯងរកការងារទៅបងឯងរកគេជួយ sponsor វាថាសមាគមស្មារអីទៅ sponsor ខ្ញុំទៅរបៀបអញ្ចឹងវិញតែខ្ញុំយើងទៅយើងតែនិយាយគ្នាបងអញ្ចឹងណាចាដោយសារខ្ញុំទៅលើកមុនខ្ញុំទៅដើរលេងបងប្អូនយើងដាក់ស្នាមយើងទៅដើរលេងយើងទៅធ្វើការបានទេទៅធ្វើការនោះបានទេដូចខ្ញុំទៅច្រៀងខ្ញុំទៅច្រៀងនោះគឺយើងរៀបក្រាស់ស្នាមបែបទៅធ្វើការទៅច្រៀងឲ្យប្រជាជននៅក្នុងមើលអានឹងបានចា Bring your husband ចាបងនឹងទៅបងទៅទាំងអស់គ្នាព្រោះលើកនេះទៅគឺដឹងថាទៅទាំងអស់គ្នាបងដើម្បីឲ្យបងឯងបានជួយធ្វើម៉េចឲ្យនេះបងបងគុណបារម្ភគាត់មិនទុកខ្ញុំឲ្យនៅនេះតែឯងទេបាយជឿទេចាកូនផ្ញើគេបានបងប្តីអត់ហ៊ានផ្ញើគាត់មិនទុកខ្ញុំចោលតែឯងទេបើឲ្យទៅបីខ្ញុំចង់នៅនេះក៏គាត់ឲ្យយកទៅដែរជឿខ្ញុំតាសបងប្អូនធေါ်ពេកបងចឹងឲ្យខ្ញុំមិនទុកគាត់នៅហ្នឹងឯងឥឡូវយើងចាយុទ្ធបងទៅកពតអូនទៅកពតតែប៉ុន្តែការងារថ្ងៃនេះអីមានអីត្រូវខ្ញុំទៅអូតែគាត់មិនទុកអត់ទេបងឯងតែជូនអូនទៅបងឯងជាប្តីណាការជាប្តីគេត្រូវតែគិតគូរដល់ប្រពន្ធជូនប្រពន្ធទៅជ្រៀងទៅអីចឹងហើយការងារខ្លួនឯងបោះចោលសិនហើយយល់អត់ចា I will be your sponsor anytime អូនចាបងអូខេបងសម្លាញ់ចិត្ត Hello បង from New Zealand ហ៊ុយ New Zealand Hello នឹងអ្នកស្រុកក្រៅមើលមកជឿច្រើនមែនមែនតាអ្នកស្រុកក្រៅចូលមើលច្រើនតាអីមែនតានេះស្មើនឹងម៉ោង3ហើយប៉ុន្តែ3យប់តាបងនៅខាងបងនៅខាងបងធាតំម៉ោងប្រហែលជាខ្ទង់10អីណាអូអញ្ចឹងចាខ្ទង់10យប់អីណា10 11យ៉ាងច្រើនផុតតែសារបងនៅក្នុងឡាយហ្នឹងគេហ្នឹង New Zealand ល្ងាចហើយ New Zealand ល្ងាចហើយហ្នឹងហើយវ៉ាវទៅកម្មវិធីអីដែរកម្មវិធីនេះអូនស្អែកហ្នឹងកម្មវិធីសម្ដេចធិបតីលោកអញ្ជើញទៅកម្មវិធីនៅក្នុងបងអត់ដឹងថាកម្មវិធីអីដែរប៉ុន្តែដឹងថាអញ្ចឹងណាប្តីផ្ញើពុហេងអូយលីតាប្តីផ្ញើពុហេងហើយបានហើយបានហើយមែនអើពុហេងនាំទៅជួបជាមួយតែជើងពីដានរហូតតាវីឥឡូវហ្នឹងកំពុងទៅកពតអត់ទៅកពតអូ8យប់នៅក្នុង8យប់បងនៅ New Zealand ណានៅ New Zealand 8យប់ហើយព្រោះឯងអ្នកនៅ New Zealand គេយប់មុនយើងអ្នក New Zealand អូស្ត្រាលីគេយប់មុនយើងហើយគឺកំពុងមិនដែរដឹងសោះអត់ដែរដឹងទេបងបងមកឲ្យមិនដែរបានទៅតែចឹងបាទដែរដឹងទេយល់ហើយ
អូនអើយ one cut សុស្ដី2អូខេបងអត់អីទេពេលហ្នឹងចាំយើងនិយាយគ្នាបងសម្លាញ់ចិត្តចាំខ្ញុំ message ទៅបងឯងបងចាំខ្ញុំ message ទៅបងឯងអូខេចាំជួយគ្រប់គ្រងជុតតំណែងជាតិខ្ញុំក្នុងកម្មវិធី Miss Grand Cambodia ផងបងអូនឯង sponsor ឲ្យណាគេ sponsor ឲ្យ Miss មួយណាទៅអឺពងហួសចិត្តមើលឲ្យ Telegram ពងផ្ទុះអូអាវីដេអូនោះហ្នឹងឯងអាវីដេអូមីអូនមីអូនពីបញ្ញានោះហ្នឹងមែនអូម៉ែនិយាយនៅក្នុងសារព័ត៌មានច្រើនណាស់កូនម៉ែខ្ជិលមានប្រតិកម្មអីទៀតណាពួកអីយើងប្រតិកម្មប៉ុណ្ណឹងបានណាពួកគ្នាជាកំហុសទី1ណាអញ្ចឹងយើងមិនប្រតិកម្មតែប៉ុណ្ណឹងទៅលែងហ៊ានហើយមនុស្សនោះអញ្ចឹងណាហើយតទៅទៀតប្រហែលជាគាត់អាចនឹងកែប្រែនឹងណែម៉ែគិតអញ្ចឹងដោយសារអីទំកំហុសទី1ឯងអញ្ចឹងយើងចាំមើលតើបើសិនគាត់បើសិនជាគាត់ឧទាហរណ៍ថាគាត់នៅតែបំភ័យបំភ្លៃអញ្ចឹងទៀតអាហ្នឹងចាំយើងគិតតទៀតប៉ុន្តែម៉ែបានសនំពោទៅខាងក្រសួងវប្បធម៌ខេត្តហើយខេត្តតែគាត់នោះនៅហ្នឹងណាកូនអាអូនមកហើយខាត់សំភោចៃឃីមផ្ទះខ្ញុំនៅកំពតអឺតាចៃឃីមអូអញ្ចឹងណាអូយបងទៅដល់គេសិនមើលមកចឹងដូរទៅហើយទៅហូបបាយហើយហូបបាយនឹងមកអូខេអូន enjoy your day I'm going to sleep អូយទៅទៅគេងបងសម្លាញ់ចិត្តអូខេបងអត់អីទេបង good night បងសម្លាញ់ចិត្តជូនពរបងឯងអឺ a lot of dream បងណា a lot of dream ប៉ុន្តែ dream នោះ dream ល្អបងបងល្អ dream មកនេះក៏មានស្អីបានសម្រាន a lot of dream ល្អល្អហេងហេងចឹងនិយាយថាលៀបជ័យចឹងណាយកសពឃើញតែលៀបជ័យចូលលុយក្នុងកង់ចឹងណាចឹងនិយាយចឹងនឹកទ្រពលោកពុកណាបងអូយកំលីអើយបងនឹងធ្វើសារថ្មីឡើងវិញប៉ុន្តែមិនតាន់ហ៊ានសន្យាដែរសារនៅ New Zealand ដោយសារតែបង